ការរៀនពាក្យទី1 OVL យើងរៀនអំពីសោបចាំងភ្យុនខ្យងគឺមានន័យថាការផ្លាស់ប្ដូរកន្លែងធ្វើការសោបចាំងគឺមានន័យថាកន្លែងធ្វើការភ្យុនខ្យងគឺមានន័យថាការផ្លាស់ប្ដូរយើងមើលពាក្យខាងក្រោមខនឡូខេយ៉ាគីម៉ាន់ឡូធេអូគឺមានន័យថាកិច្ចសន្យាការងារត្រូវបានផុតកំណត់ខនឡូខេយ៉ាគឺមានន័យថាកិច្ចសន្យាការងារម៉ាន់ឡូធេអូគឺមានន័យថាត្រូវបានផុតកំណត់ខនឡូខេយ៉ាគីហេជីធេដាគឺមានន័យថាកិច្ចសន្យាការងារគឺត្រូវបានលុបចោលហេជីធេដាគឺមានន័យថាត្រូវបានលុបចោលភាសាអង់គ្លេសគឺ cancel ដូច្នេះកិច្ចសន្យាការងារត្រូវបានលុបចោលខេយ៉ាគីខេងស៊ីណាដាខេយ៉ាគឺមានន័យថាកិច្ចសន្យាខេងស៊ីណាដាគឺមានន័យថាបន្តឬក៏ធ្វើឡើងវិញភាសាអង់គ្លេសគឺ renew ដូច្នេះមានន័យថាធ្វើកិច្ចសន្យាឡើងវិញឬក៏បន្តកិច្ចសន្យាខេងស៊ីនខចោអាដាខេងស៊ីនគឺមានន័យថាការបន្តឬក៏ការធ្វើឡើងវិញខចោអាដាគឺមានន័យថាបដិសេធដូច្នេះមានន័យថាបដិសេធការបន្តកិច្ចសន្យាឬក៏បដិសេធការធ្វើកិច្ចសន្យាឡើងវិញសាបចាំងភ្យុនខ្យងសាយូសោបចាំងមានន័យថាកន្លែងធ្វើការភ្យុនខ្យងគឺមានន័យថាការផ្លាស់ប្ដូរសាយូមានន័យថាហេតុផលស្មើនឹងពាក្យថាអ៊ីយូដូច្នេះហេតុផលនៃការផ្លាស់ប្ដូរកន្លែងធ្វើការអ៊ីមគឹមឆេផូឡាដាអ៊ីមគឹមគឺមានន័យថាប្រាក់ឈ្នួលឆេផូឡាដាគឺមានន័យថាគឺបើកលុយយឺតឬក៏ពន្យាពេលក្នុងការបើកលុយដូច្នេះគឺមានន័យថាបើកប្រាក់ឈ្នួលយឺតឬក៏ពន្យាពេលបើកប្រាក់ឈ្នួលឆេផូឡាដាគឺផ្ទុយជាមួយនឹងពាក្យមួយទៀតគឺបើកប្រាក់ខែមុនគឺខោផូឡាដាชัวพาดาชัวพาดาគឺមានន័យថាសម្រាប់អាជីវកម្មชูគឺមានន័យថាសម្រាប់ដូចជា sugarcane បន្ទប់សម្រាប់ដូច្នេះសម្រាប់អាជីវកម្មគឺមានន័យថាផ្អាកអាជីវកម្មបណ្ដោះអាសន្នភាបាតាភាបាតាគឺមានន័យថាបិទអាជីវកម្មឬក៏ខ្សែទុន
កុនហាដាភូកុនគឺមានន័យថាការប្រើប្រាស់សម្ដីហិង្សាដូច្នេះភូកុនហាដាគឺមានន័យថាជាកិរិយាសព្ទប្រើប្រាស់សម្ដីហិង្សាគឺសំដៅទៅលើប្រើប្រាស់ហិង្សាដោយពាក្យសម្ដីភុកហេងឬហាដាភុកហេងគឺមានន័យថាអំពើហិង្សាគឺសំដៅទៅលើអំពើហិង្សាផ្លូវកាយដូច្នេះភុកហេងឬហាដាគឺជាកិរិយាសព្ទមានន័យថាប្រើប្រាស់អំពើហិង្សាគឺសំដៅទៅលើការវាយដំច្រមធាក់សោបចាងផ្សងខ្យងស៊ីនឆងសោសោបចាងគឺមានន័យថាកន្លែងធ្វើការផ្សងខ្យងគឺមានន័យថាការផ្លាស់ប្ដូរស៊ីនឆងសោគឺមានន័យថាពាក្យស្នើសុំដូច្នេះពាក្យស្នើសុំផ្លាស់ប្ដូរកន្លែងធ្វើការសោបចាងឈូកាសោបចាងកន្លែងធ្វើការឈូកាគឺជានាមមានន័យថាការបន្ថែមដូច្នេះការបន្ថែមកន្លែងធ្វើការឈូកាដាគឺជាកិរិយាសព្ទមានន័យថាបន្ថែមភាសាអង់គ្លេសគឺ addការរៀនពាក្យទី2 OVE យើងរៀនអំពី Chugi Kui Kukwa Il Shi Chulku Chugi គឺមានន័យថាមុនពេលកំណត់ Kui Kuk គឺមានន័យថាមាតុភូមិនិវត្តឬក៏ការត្រឡប់មកប្រទេសកំណើតទម្រង់ Kwa មានន័យថានឹង Il Shi គឺមានន័យថាបណ្ដោះអាសន្ន Chulku គឺមានន័យថាការចេញពីប្រទេសឃ្លានេះមានន័យថាការធ្វើមាតុភូមិនិវត្តមុនពេលកំណត់នឹងការចាក់ចេញពីប្រទេសកូរ៉េបណ្ដោះអាសន្នពាក្យខាងក្រោមឈូគីគ្វីគូខាដាគឺជាកិរិយាសព្ទមានន័យថាធ្វើមាតុភូមិនិវត្តមុនពេលកំណត់ឬក៏ត្រឡប់ទៅប្រទេសកំណើតមុនពេលកំណត់ឈូគីគឺស្មើនឹងពាក្យមួយទៀតគឺអ៊ីលជីកមានន័យថាមុនពេលកំណត់គ្វីគូខាដាគឺមានន័យថាធ្វើមាតុភូមិនិវត្តឬក៏ត្រឡប់ទៅប្រទេសកំណើតIlshi Chulku Khada គឺជាកិរិយាសព្ទមានន័យថាចាក់ចេញពីប្រទេសបណ្ដោះអាសន្ន Ilshi គឺស្មើនឹងពាក្យថា Imshi គឺមានន័យថាបណ្ដោះអាសន្នអត្ថន័យមួយទៀតគឺមានន័យថាកាលបរិច្ឆេទគឺ Ilshi Chulku Khada គឺមានន័យថាចាក់ចេញពីប្រទេសគឺសំដៅទៅលើចាក់ចេញពីប្រទេសកូរ៉េនៅពេលដែលយើងមកលេងស្រុកកំណើតឬក៏មកមានធុរៈអ្វីមួយគេហៅថាការចាក់ចេញពីប្រទេសបណ្ដោះអាសន្នThank you.
ឆេអ៊ីបគូកាតាគឺមានន័យថាចូលប្រទេសឡើងវិញគឺជាកិរិយាសព្ទអ៊ីបគូកាតាគឺមានន័យថាចូលប្រទេសដូច្នេះឆេអ៊ីបគូគឺមានន័យថាចូលប្រទេសឡើងវិញគឺមានន័យថាក្រោយពេលដែលយើងចាក់ចេញពីប្រទេសបដងសន្ធហើយគឺយើងត្រូវត្រឡប់មកធ្វើការវិញដូច្នេះគេប្រើពាក្យថាឆេអ៊ីបគូកាតាចូលប្រទេសឡើងវិញញ៉ាំឆេធេតាញ៉ាំឆេធេតាគឺមានន័យថាត្រូវបានលើកលែងឬក៏ត្រូវបានរួចផុតគឺរួចផុតខ្លួនគឺសំដៅទៅលើការអនុញ្ញាតឲ្យចូលប្រទេសឡើងវិញពាក្យខាងលើគឺឆេគុកហកាមានន័យថាការអនុញ្ញាតឲ្យចូលប្រទេសឡើងវិញគីនសាចងគីនគឺមានន័យថាបុគ្គលឬក៏ផ្ទាល់ខ្លួនសាចងគឺមានន័យថាស្ថានភាពឬក៏កាលៈទេសៈដូច្នេះស្ថានភាពផ្ទាល់ខ្លួនឬក៏ស្ថានភាពបុគ្គលដូច្នេះគឺសំដៅទៅលើបញ្ហាផ្ទាល់ខ្លួនឬក៏បញ្ហាបុគ្គលជីបអានសាចងជីបអានគឺមានន័យថាក្នុងផ្ទះគឺសំដៅទៅលើគ្រួសារសាចងគឺមានន័យថាស្ថានភាពឬក៏កាលៈទេសៈដូច្នេះស្ថានភាពគ្រួសារឬក៏កាលៈទេសៈគ្រួសារគឺសំដៅទៅលើបញ្ហាគ្រួសារភ្យងហ្វាន់ភ្យងហ្វាន់គឺស្មើនឹងពាក្យថាភ្យងឈីលគឺមានន័យថាជំងឺអ្នកជំងឺភាសាកូរ៉េនិយាយថាហ្វាន់ចាភ្យងឆានឺស៊ីដាគឺមានន័យថាឈឺឬក៏មិនស្រួលខ្លួនគឺជាពាក្យគួរសមសម្រាប់និយាយទៅកាន់មនុស្សមានអាយុច្រើនចំណែកពាក្យធម្មតាគឺអាភឺតាមានន័យថាឈឺឆេបគុកហកាស៊ីនឆងសឆេបគុកគឺមានន័យថាចូលប្រទេសឡើងវិញហកាគឺមានន័យថាការអនុញ្ញាតស៊ីនឆងសគឺមានន័យថាពាក្យស្នើសុំដូច្នេះពាក្យស្នើសុំការអនុញ្ញាតចូលប្រទេសឡើងវិញទងីសទងីសគឺមានន័យថាលិខិតយល់ព្រមទងីយតាគឺមានន័យថាយល់ព្រមគឺជាកិរិយាសព្ទចំណែកឯហកាសហគឺមានន័យថាលិខិតអនុញ្ញាតឈុលគុកយេចងស៊ីនកូសឈុលគុកគឺមានន័យថាក
ការចេញពីប្រទេសយេចងគឺមានន័យថាប្រហែលនឹងមានន័យថាការប៉ាន់ស្មានប្រហែលនឹងស៊ីនកូសគឺមានន័យថាលិខិតរាយការណ៍ដូច្នេះលិខិតរាយការណ៍ឬក៏ពាក្យរាយការណ៍ក្រុមនឹងចេញពីប្រទេស